មានវ័យ75ឆ្នាំអ្នកនិពន្ធសាល់ម៉ាន់រូស្ឌីជាជនជាតិអង់គ្លេសដើមកំណើតឥណ្ឌាលោកប្រសូតនៅក្រុងបុំបេក្នុងវង្សត្រកូលគ្រួសារអភិជនបញ្ញវន្តនិងកាន់សាសនាអ៊ីស្លាមលោកបាននិពន្ធសៀវភៅជាច្រើននៅក្នុងនោះមានវណ្ណកម្មមួយលេចធ្លោខ្លាំងបោះពុម្ពនៅឆ្នាំ1908ដែលសរសេរផ្អែកតាមព្រឹត្តិការណ៍ប្រវត្តិសាស្ត្រអ៊ីរ៉ង់និងរិះគន់ថ្នាក់ដឹកនាំអ៊ីរ៉ង់ព្រមទាំងថ្កោលទោសសាសនាអ៊
មួយឆ្នាំក្រោយពីបោះពុំផ្សាយសៀវភៅនេះអ្នកនិពន្ធសាល់ម៉ាន់រុស្ស៊ីក៏ត្រូវថ្នាក់ដឹកនាំអ៊ីរ៉ង់អាលីខាមីនីប្រកាសជាសាធារណៈកាត់ទោសប្រហារជីវិតជាង30ឆ្នាំក្រោយមកនៅថ្ងៃកើតហេតុនេះកាសែតរដ្ឋប្រចាំថ្ងៃអ៊ីរ៉ង់ហើយចៅហ្វាយសាព័ត៌មាននេះត្រូវតែងតាំងដោយថ្នាក់ដឹកនាំអ៊ីរ៉ង់អាលីខាមីនីបានសរសេរកោតសរសើរខ្មាន់កំបិតថាបុរសរូបនេះក្លាហាននិងមានស្មារតីភ្ញាក់រលឹក ហើយវាប្រហារទៅលើជនក្បត់សាសនាសាល់ម៉ាន់រុស្ស៊ីទន្ទឹមនឹងគ្នានេះថ្នាក់ដឹកនាំអ៊ីរ៉ង់ដែលទទួលបន្ទុកចរចាក្នុងសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់ក៏បានបន្ថែមដែរថាលោកមិនស្រក់ទៅភ្នែកទេចំពោះអ្នកនិពន្ធដែលរិះគន់ដោយភាពស្អប់ខ្ពើមនិងមាក់ងាយចំពោះប្រជាជននិងសាសនាអ៊ីស្លាមចំពោះព្រឹត្តិការណ៍ចាក់នឹងកំបិតទៅលើអ្នកនិពន្ធដ៏ល្បីល្បាញរូបនេះគឺត្រូវថ្កោលទោសនិងរិះគន់យ
ប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងលើកឡើងថាការប្រយុទ្ធតស៊ូមតិរបស់អ្នកនិពន្ធសាល់ម៉ាន់រុស្ឌីដើម្បីសេរីភាពបញ្ចេញមតិគឺជាការតស៊ូរបស់យើងទាំងអស់គ្នាចំណែកអ្នកនាំពាក្យរដ្ឋបាលប្រធានាធិបតីអាមេរិកជូបៃដិនបានរិះគន់ថ្កោលទោសអំពើឃោរឃៅរបស់ខ្មែរកម្ពុជានិងជូនពរដែលក្តីសង្ឃឹមថាលោកអ្នកនិពន្ធនឹងជាសះស្បើយឡើងវិញជាមួយគ្នានេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉
to take what I hate and finally make a move. I think of you and all the shit you don't do.